ក្នុងនាការសិច្ចដឹកទំនិញធំបំផុតរបស់រុស្ស៊ីនឹងផ្អាកជើងហោះហើរទាំងអស់ដែលប្រើយន្តហោះបូអ៊ីងបងប្អូនជាទីគោរពរាប់អានរុស្ស៊ីលែងម្ដងវិញហើយខ្លាំងអេតែសារ៉ាត់អាមេរិករុស្ស៊ីក៏មិនខ្សោយដែរជាការឆ្លើយតបជាមួយនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកលើរុស្ស៊ីនៅពេលនេះផងដែរ រុស្ស៊ីបានឆ្លើយតបជាមួយនឹងការបិទជើងហោះហើរប្រភេទបូអ៊ីងដែលជាប្រភេទយន្តហោះនិងក្រុមហ៊ុនធំៗរបស់អាមេរិកដែលរុស្ស៊ីនៅក្នុងប្រទេសរុស្ស៊ីករណីដែលរុស្ស៊ីលែងមួយក្បាច់នេះពិតជាធ្វើឲ្យមានការចាប់អារម្មណ៍មែនទែនដែលនេះគេយកឃើញថាគឺជាការសងសឹកថ្មីមួយរបស់រុស្ស៊ីនៅលោកខាងលិចដែលកំពុងតែដាក់ទណ្ឌកម្មមកលើរុស្ស៊ីនោះ ក្រុមហ៊ុនអាកាសចរដឹកទំនិញដ៏ធំបំផុតរបស់រុស្ស៊ី Volga Danpeh Group បានធ្វើការផ្អាកជើងហោះហើរទាំងអស់ដែលប្រើប្រាស់យន្តហោះប្រភេទ Boeing ដោយសារតែតន្តកម្មរបស់លោកខាងលិចតន្តកម្មនេះបានកាត់ផ្តាច់ការផ្គត់ផ្គង់យន្តហោះនិងគ្រឿងបន្លាស់ភាគច្រើនដល់រុស្ស៊ីខណៈដែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានបិទដែនអាកាសរបស់ពួកគេចំពោះក្រុមហ៊ុនអាកាសចររបស់រុស្ស៊ីហើយទីក្រុងមូស្គូបានធ្វើការឆ្លើយតបដោយដាក់វិធានការដូចគ្នាទៅនឹងពួកគេវិញក្រុមហ៊ុនអាកាសចរ Volga ដែមផែគឺបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាខ្លួននឹងបានបញ្ឈប់ប្រតិបត្តិការនៃក្រុមហ៊ុនអាកាសចរនិងសម្បត្តិសម្ព័ន្ធរបស់ខ្លួនចំនួន2គឺប្រភេទ Air Boeing និងប្រភេទAtren ដែលប្រើប្រាស់យន្តហោះប្រភេទ Boeing 747 និង 6 Boeing 737 ចំនួន 6 គ្រឿងដោយសារតែការដាក់ទណ្ឌកម្មនិងការសម្រេចចិត្តរបស់អាជ្ញាធរអាកាសចរស៊ីវិលនៅក្នុងនោះផងដែរមានដូចជា Bermuda ប្រភេទ BCAA ដើម្បីបញ្ចប់នៅវិញ្ញាបនបត្រសុវត្ថិភាពរបស់ពួកគេយ៉ាងណាមិញ ការពិពណ៌នាខ្លួនឯងថាក្រុមហ៊ុននាំមុខគេនៅក្នុងទីផ្សារដឹកទំនិញដ៏ធំនិងធនធានធ្ងន់បន្តហោះហើរយន្តហោះដែលផលិតដោយរុស្ស៊ីរួមទាំងយន្តហោះដឹកទំនិញប្រភេទ AN-124និងប្រភេទ II-76ដែលជាប្រភេទយន្តហោះដឹកទំនិញធនធំដែលត្រូវបានផ្អាកផងដែរនោះវាគឺជាករណីថ្មីមួយទៀត ដែលរុស្ស៊ីឆ្លើយតបជាមួយនឹងលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកដែលបានដាក់ទណ្ឌកម្មចំពោះខ្លួននេះគឺជាការសងសឹកថ្មីមួយទៀតរបស់រុស្ស៊ីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like